បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចេញវីដេអូមួយដើម្បីផុសកម្អល់ថាអត់មានវីដេអូផុសនៅក្នុងបណ្ដាញសង្គម YouTube របស់ខ្ញុំនៅ Channel របស់ខ្ញុំបាទឈ្មោះអឿនយូឡុងបាទបាទហើយបងប្អូនមានចម្ងល់អីគេដែលតើតើទៅនៅ Channel របស់ខ្ញុំសូមមេត្តាខមមិននៅខាងក្រោមដើម្បីឲ្យខ្ញុំបានដឹងពីមតិរបស់បងប្អូនទាំងអស់គ្នានៅក្នុងវីដេអូរបស់ខ្ញុំបាទហើយបងប្អូនណាមានដឹងតម្លៃកាមេរ៉ាដែល GoPro Hero 7 ថោកថោកក្នុងកម្មវិធីដែលងាយស្រួលក្នុងការកាត់តតើបងប្អូនណាដឹងសូមបងប្អូនជួយផ្ដល់ព័ត៌មាននៃទីមកដើម្បីខ្ញុំចង់បានកាមេរ៉ា GoPro Hero 7 A តម្លៃសមរម្យអីចឹងណារបស់បងប្អូនបើបងប្អូនណាបានសូមបងប្អូនបាទនេះចាំខ្ញុំដាក់លេខទូរស័ព្ទខាងក្រោមដើម្បីបាទលេខទូរស័ព្ទ Facebook Instagram Telegram WhatsApp របស់ខ្ញុំទាំងអស់ហ្នឹងចាំខ្ញុំដាក់នៅខាងក្រោមទាំងអស់បាទហើយកុំភ្លេចចុច Subscribe Like ហើយនិង Comment នៅ Channel របស់ខ្ញុំអ្នកមួយដើម្បីខ្ញុំមានទឹកចិត្តក្នុងការបង្កើតវីដេអូបន្តទៅទៀតបាទហើយទីទៀតបើខ្ញុំបានទិញ GoPro បានខ្ញុំនឹងធ្វើជា Vlog ធ្វើជាដាក់ពាក់នឹងមួកដើម្បី traveler លក្ខណៈដំណើរកំសាន្តទៅទីនេះទៅទីនោះចឹងណាបងប្អូនបាទហើយឥឡូវនេះវីដេអូនេះត្រូវបានបញ្ចប់ហើយព្រោះអត់មានអីនិយាយទេព្រោះដើម្បីកុំឲ្យបងប្អូនអត់ខានឃើញវីដេអូដើម្បីកុំឲ្យបងប្អូនភ្លេចមុខអីចឹងណាបាទហើយទីទៀត Facebook ខ្ញុំទីទៀតខ្ញុំនឹងដាក់នឹងខាងក្រោមដើម្បីឲ្យបងប្អូនជួយ add ទៅ Facebook ខ្ញុំអ្នកមួយមកបាទអរគុណសូមអរគុណសូមជម្រាបលាបាយបាយជួបគ្នានៅក្រោយ